ន្ទាប់ពីបើកប្រអប់រីរាល់នេះគឺជា monitor របស់យើងបាទដែលមាន brand UNV បងប្អូនមើលកែមរបស់វាគឺស្ដើងហើយនឹងស្អាតមែនទែនបាទចំហៀងរបស់វាក៏ស្ដើងផងដែរឥឡូវនេះយើងមកមើល port វិញតើវាមាន port អ្វីខ្លះបាទវាមាន port ដូចជា HDMI port VGA ឥឡូវនេះខ្ញុំធ្វើការបើកដំណើរការដើម្បីបង្ហាញនៅកម្រិតរូបភាពទៅកាន់បងប្អូននេះគឺជា monitor ដែលបានបំពាក់នៅបច្ចេកទេស LED ដែលមានកម្រិតច្បាស់រហូតដល់ Full HD 1920 x 1080រីឯ refresh rate រហូតដល់75Hz បាទចំណែកឯការមើលពីឆ្វេងនិងពីស្ដាំគឺយើងអាចមើលបាន 178°ជាចុងក្រោយអរគុណបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះរហូតដល់ចប់បើសិនជាបងប្អូនមានចម្ងល់អាចខមមិនខាងក្រោមបានសូមអរគុណសូមជម្រាបលា